ทีนี้ឲ្យមិត្តភ័ក្តិខ្ចីលុយតែមិត្តភ័ក្តិរត់បាត់ក៏ប្រឌិតជារឿងប្លន់បរិះម្នាក់ត្រូវបានស្នងការដ្ឋាននគរបាលខេត្តកណ្ដាលកសាងសំណុំរឿងចាត់ការទៅតាមនីតិវិធីដោយសារតែប្រឌិតរឿងចោលប្លន់ខ្លួនក្រោយពីយកលុយទៅសងធនាគារដែលខ្លួនឆោតឈ្មោះឲ្យមិត្តភ័ក្តិស្នងការដ្ឋាននគរបាលខេត្តកណ្ដាលបានឲ្យដឹងថាថ្មីនេះមានករណីផ្សាយថាបរិះម្នាក់ត្រូវបានជនសង្ស័យមួយក្រុមប្លន់យកប្រាក់អស់$600អាមេរិកប្រាក់រៀលចំនួន160000រៀលនិងមានខ្សែកព្រមទាំងចិញ្ចៀននៅតាមបណ្ដោយផ្លូវក្រវ៉ាត់ក្រុងទី3ប៉ុន្តែក្រោយពីទទួលបានព័ត៌មានខាងលើភ្លាមលោកឧត្តមសេនីយ៍តូចឈឿនសុចិត្តបានបញ្ជាឲ្យកម្លាំងជំនាញធ្វើការស្រាវជ្រាវនិងបានរកឃើញថាឈ្មោះសុកមករាបានប្រឌិតរឿងនេះឡើងដោយសារតែខ្លួនបានឆោតឈ្មោះជំនួសមិត្តភ័ក្តិបានខ្ចីប្រាក់ពីធនាគារចំនួន$580អាមេរិកហើយមិត្តភ័ក្តិមិនបានសងនោះទេក៏បានរត់ធ្វើការនៅប្រទេសថៃបាត់ទើបខ្លួនយកខ្សែកចិញ្ចៀនទៅលក់ដើម្បីបង់ធនាគារឬក៏ប្រឌិតរឿងភូតកុហកប្រាប់អ្នកព័ត៌មានឲ្យផ្សាយបែបនេះតែម្ដងបច្ចុប្បន្នជនសង្ស័យត្រូវបានកម្លាំងជំនាញកសាងសំណុំរឿងចាត់ការទៅតាមនីតិវិធី